ធ្វើការសំពះនៅពេលចេញលេងអ្នកនេះហើយអាចធីមសំពះខ្ញុំមានច្រើនដែរនេះខ្ញុំស៊ីប្រហែលថ្ងៃហើយនិយាយតែថ្ងៃបាន3អញ្ចឹងទាំងអស់វាចង់គ្រប់ចង់បាន40អូខេឥឡូវថ្ងៃនេះយើងមកសំពះវាសរុបយកតែម្ដងហើយដើម្បីបានអាយធីមទាំងអស់ហ្នឹងណាយើងមកគ្រាន់តែយើងមិនដល់ចុចយកថ្ងៃនេះមកចូលចែកអេអញ្ចឹងមកយើងសំពះវា3ដងមកវាលោតចកហ្នឹងមក1អញ្ចឹងណាអូខេឥឡូវយើងអូ sorry ខ្ញុំសុំ return hero មួយសិនអឺយើងគិតថា30 40ហ្នឹងខ្ញុំនឹងត្រូវវាបានប្រហែលដែរទេណាប៉ុន្តែអ្វីដែលសំខាន់គឺខ្ញុំសង្ឃឹមថាខ្ញុំនឹងបានរបស់ល្អដើម្បីទុកលក់វិញខ្លះហើយនេះយើងត្រូវការទិញ item នេះដើម្បីធ្វើការសំពះវាហេមកអញ្ចឹងមកនេះយើងបើកវាមកវាបាន200ជាងអញ្ចឹងមិនដឹងថា200ហ្នឹងគ្រប់អត់ទេឥឡូវសាកមកសិនមកនេះអូខេអឺវា random ដែរសម្រាប់នេះ random ណាជួនកាលបានរបស់ល្អជួនកាលក៏មិនបានដែរវាវាមិនប្រកាសបាន10 goal អូខេជួនកាលក៏មានអ្នកខ្លះដែរគប់យើងដែរតែគប់អីគប់ខ្ញុំដាក់ item ចេញអស់ហើយហើយ hero ប្រហែលនេះសិត hero ខ្ញុំយកមកទុកចោលនឹងយកមកទុកចោលនឹងហ៊ានតែគេគប់មានន័យថាវាដោយទាំង hero នឹងទៅដែរអញ្ចឹង PK ក៏វារៀងច្រើនដែរអូខេបាទនេះមួយកដងឈាមហ្នឹងសម័យហ្នឹងយកមកធ្វើអីទេវាច្រើនពេកទៅច្រើនមែនទែន event តលាក់ឲ្យដល់កពេកឲ្យដល់ទៅថាអា skill ធ្វើឈាមហ្នឹងក៏យើងមិនបានជាយកវាមកមកនេះដែរអានេះបាទនេះវិញអត់ប្រយោជន៍មកហ្នឹងអានេះគេហៅចឹងរៃមានតែឆាតចូលសួរ page របស់ GM រួចហើយគាត់ថា GM គាត់ថាអាហ្នឹង item ហ្នឹងគេបោះចោលឥឡូវគេលេងប្រើហើយស្អីគេដែរមិញរត់ស្អីគេដែរមិញអូបានសេះមួយសេះ speed talk ទៀតកាមកបាននំអានេះនំអានេះនំ VAT ហ្មងអានេះនំ VAT មានគេស្ពេបបាន5000 goal មានថាបាន 3G ខ្ញុំវិញតែបានអីទេបងកន់នៅកោចាស់ទីគួសំបន្តិចកោចាស់បានតែ10 goal ហ្នឹងឯងគាត់នៅកោចាស់រៀងគួសំបានអាយធីមល្អត្រូវបានគេຕົកខិនមួយតែនៅកោនេះគឺមិនទាន់បានអីល្អគេទេឥឡូវថ្ងៃហ្នឹងសាកមើលមិនតិចដែរច្រើន30 40ចកះណោះមើលមិនដឹងបានអត់ទេមកកោនេះសេះក៏គ្មានយើងលក់ក៏លក់អត់ចាញ់ដែរមូលហេតុដែលខ្ញុំថាលក់អត់ចាញ់ដោយសារសេះវាច្រើនពេកអ៊ីវ៉ាន់ណាក៏តលាក់សេះអ៊ីវ៉ាន់ណាក៏តលាក់សេះតែពេលអ្នកចូលលៀងសានលក់សេះតែ150 euro ចង់យ៉ាប់ផងឡើយនិយាយមកតើវាអត់នេះហ្មងអីហ្សាត់នេះប្រហែលកវេងកវាងកវេងកវាងរត់រកគប់ឡាគប់គប់ឡាអាចារ្យអស់30 40 euro តើអត់មានធ្លាក់អីល្អទេអ្នកនតែទេហ្មងណាបានសិតតែជារបស់ដែលអត់ប្រយោជន៍នេះប៉ុននេះគ្មានប្រយោជន៍ទេនេះសត្វអត់ប្រយោជន៍ហ្នឹងនិយាយទៅនេះអេសនេះអានេះប្រហែលប្រហែលហ្នឹងវារត់ធ្វើកញ្ញាញ៉ាំវាគប់ឡាហេអមេបានអីល្អទេទេហ្មងខ្ញុំគិតថាបើសិនតែយើងអត់ឲ្យយើងសុភ័ក្រជាប់គ្នាអញ្ចឹងប្រហែលជាអាច random បានស្អីល្អមួយអញ្ចឹងណាតែលះឲ្យតែ5000 goal reset peel យកមករអាចស្គរមេស្អីទេ reset peel reset នេះមានថ្ងៃទៀតអត់មានទេតែលះមកថាណាមានថ្ងៃយើងទៀត reset peel ទេណាfind your horn picture random តែរបស់អត់ចិត្តអស់ហើយនៅសល់3 10 23ទៀត
23ទៀតទេដូចជាគ្មានបានអីទេប្លែកស្អីណាណោះឆ្កួយស្អីហ្នឹងប្លែកហ្នឹងសាច់ឈាមក្តងឈាមឲ្យមនុស្សស្អីទេហើយតម្លាក់ថានេះឲ្យក៏បានតម្លាក់ថាស្អីគេឈាមធំហ្មងឈាមធំអាខ្លើមជ្រូកតម្លាក់ហ្នឹងឲ្យខ្លះក៏បានមិនឲ្យហ្មងនិយាយទៅសិនល្បាប្រយោជន៍បានអា token ចូលយកនេះមួយយក100អីមួយហ្នឹងអូអូខេតោះស៊ីទៀតអឺមិញឡៃលវលយកគោទុកទីសិនដោយសារយើងអាចទុកក្នុងខ្លួនចានពេកទេបើវគេគប់មកវានេះព្រោះមិញយើងស្ពេបបានម្ដង10គោល10គោលអញ្ចឹងវាអស់រៀងក្រាស់ដែរអារបស់ដែលថាត្រូវបានអានេះអីអត់ប្រយោជន៍ទេព្រោះនេះវាអត់ប្រយោជន៍ទេនិយាយទៅអារបស់មានប្រយោជន៍វាដល់យើងឯងតម្លាក់5000គោលឲ្យមួយមកឲ្យមានទុកមាត់លេបតិចឲ្យស៊ីឡើងនំនេះចុចស៊ីចោលអាយកមករុំម៉ាំឯអានំហ្នឹងសម្បីថាខ្មោច PW ក៏តម្លាក់ឲ្យម៉ាក់មួយដែរអូប្រហែលជាចោលលុយទេមែនទៅបើ30 40ហ្នឹងថា40ចាំមិញវា39ណាចឹង39អាហ្នឹងស៊ីទៅដូចអត់ប្រយោជន៍បន្តែដូចយើងតែប្រាប់ចឹងវាដល់ប្រមេដូចនៅនគរកាលនគរកាលមុនខ្ញុំស៊ី11ឯងស៊ី11វាបានគៀលទុកខិនមួយចឹងវាអែមដែរចំណេញគៀលទុកខិនមួយចំណេញមកនេះអត់ធ្លាក់អីហើយបងតេតេសាមញ្ញដាប់ទៀតទេអស់ហើយនៅ no more school top 10នេះណានឹងដឹងស្អីផងព្រោះនេះខ្ញុំដឹងស្អីគេវា announce យ៉ាងនេះទីស៊ីវនេះមិនដឹងអានឹងជាស្អីផងនឹងនិយាយទៅបាទពួកប្រកាសយកនេះដឹងស្អីដែរនឹងសារនេះវេទនីហើយអត់មានបានអីល្អសោះខាតហ្មងខាតធ្ងន់ហ្មងបើយើងគុណទៅ240ជា point ហ្នឹងវាមានបានអីទៅមកវិញគ្រប់អាយធីមជីកនេះនិយាយទៅរៀន skill ជីករៀនដែរប៉ុន្តែវាអត់ប្រយោជន៍ទេ skill ជីកហ្នឹងមកមូលហេតុដែលខ្ញុំថាអត់ប្រយោជន៍ជីកអត់តាន់ពួក hero auto ទេអីនេះ sorry return នេះបើ sorry return ល្អតែ3ហ្នឹងឲ្យឡើងឲ្យ3ហើយចាប់មកអូខេវាតថាយើងអត់មាន space គ្រប់ទេអញ្ចឹងសុំទៅសរសេរ space សិនសរសេរវាទៅលេខនេះមកខណ្ឌនេះមានទេគេមានយើងដាក់ពណ៌នេះចូលមកអានេះអូខេតទៅទៀតស៊ីអស់ហ្មងមើលបានស្អីជិតអស់យីតើសោះប្រហែលទៀតហ្នឹង15ទៀតហ្នឹងសម្រាប់ថាស៊ីអស់ហើយវាអត់ប្រយោជន៍ទៀតមែនតើអូ
เคเซโนโซเรอมีบ้านไหนเต็มมาเต็มไปพังงานยังไหมเวียอมีบ้านไหนหล่อมือซอเต็มมั้งโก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 วัดขันไพ่ไพ่โอเคยังเอาจากกาให้ได้ซาเป็นยังไงยัยจังเมธาจังไปจอบคือเซโรไม่บายเต้โอเคจังการสเปซจิกก็สายสับจิกก็คือขาดถึงสองเลยนั่งลงครูไหนโอเคเอาปลาได้ไอ้ด้วยยังปรับในกองเฮจังบาลนี่ทำร้อยอย่ารอเลยบาลนั่งใบด้วยยังปรับในกองเฮจังการสเปซเวรันดอมดีจังบาลบอลรอหรือก็มันรอไปซีสองตะลือเฮโร่หรือก็ไงได้สำนักบอลยังได้ด้วยยังซีเมย์ยังงั้นนะเวทตัวบาลขี้ให้บาลไอ้ที่มาชนวนโยมหลอกมันยังงั้นนะแต่งานสำนักแล้วสีไปเทินสีไปยังแต่แต่เฮโร่ยังไม่จังไรเสียไม่มาได้เด็กโอเคเอาคนสำหรับการตามนั้นตัวสนานการสเปนออกไปจริงนี่เอาคนบ๊ายบาย